ដោយសារតែរឿងមកពេលបីតុល្លារនេះវាម្ដងលើកយកមកនិយាយម្ដងបិទទៅវិញម្ដងបើកម្ដងបិទដូច្នេះខ្ញុំសូមដោយសង្ខេបរៀបរាប់អំពីសាវតានោះបន្តិចទួចបាទពលរដ្ឋខ្មែរគ្រប់ទិសទីធ្លាប់បានដឹងបានលឺយូរគួរសមមកហើយដែរអំពីឯកសារអន្តរជាតិហៅថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស 3 ឥឡូវនេះអ្នកនយោបាយកាន់អំណាចគេនាំគ្នានិយាយថាកិច្ចព្រមព្រៀងនោះងាប់ដូចខ្មោចអណ្ដែតទឹកទៅហើយម្យ៉ាងទៀតរាប់ទស្សវត្សរ៍មកនេះពលរដ្ឋខ្មែរជាច្រើនមជ្ឈដ្ឋានឬតែថាចង់ឲ្យរាជរដ្ឋាភិបាលនិងប្រទេសហត្ថលេខីសាររឺយកកិច្ចព្រមព្រៀងអន្តរជាតិនឹងមកអនុវត្តប៉ុន្តែមិនទាន់ឃើញចេញជាអ្វីនៅឡើយទេសំណួរទី1របស់ខ្ញុំទៅលោកស្រីពុតសាវឌីថាតើក្រុមប្រឹក្សា 23 ចុះហត្ថលេខា 19 ប្រទេសដែលបានដឹងឮដែលយើងបានដឹងឮនិងបានអនុវត្ត ហត្ថលេខាបានសេចក្តីថាប្រជាពលរដ្ឋដែលរស់នៅក្នុងក្រមការគៀបសង្កត់ពីសំណាក់របបដែលតាំងខ្លួនថាជារដ្ឋាភិបាលស្របច្បាប់នោះបានចោទប្រកាន់ទាំងអយុត្តិធម៌គ្មានអនុវត្តច្បាប់ជានីតិរដ្ឋពុករលួយបាត់បង់អធិបតេយ្យភាពថ្មីៗនេះទៀតគឺពលរដ្ឋខ្មែរយើងបានផ្ដល់អនុសាសន៍ មកឲ្យរបបដែលបានតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់នឹងខ្មែរដែលនៅក្រៅស្រុកដូចគ្នាយើងភ័យបារម្ភខ្លាចបាត់បូរណភាពទឹកដីនិងអធិបតេយ្យនិងអធិបតេយ្យភាពជាតិរបស់យើងមានរឿងច្រើនទៀតដែលខ្មែរយើងបានដឹងឮស្ដីពីការអនុវត្តច្បាប់និងនយោបាយដែលលាក់បាំងពីសំណាក់របបតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់ ហើយដូច្នេះហើយទើបពួកយើងនៅអឺរ៉ុបដែលមាននៅអាល្មាញនៅជីអេតនៅដាណម៉ាកយើងបានរួមគ្នាបង្កើតទៅជាក្រុមប្រឹក្សានេះឡើងដើម្បីមូលហេតុតែមួយគត់គឺការពារទឹកដីរបស់យើងបាទបាទបាទសូមអរគុណបាទ
សំណួរទី2បាទតើក្រុមប្រឹក្សា23ដុល្លារ1991មានលក្ខណៈខុសប្លែកពីក្រុមពីអង្គការសមាគម23ដុល្លារឯទៀតត្រង់ចំណុចណាដែរបាទនៅក្នុងនេះខ្ញុំសូមជម្រាបថាក្រុម23ដុល្លារយើងគឺមានមានលក្ខណៈខុសប្លែកពីសមាគមទីផ្សេងដូចជាអង្គការឬក៏សមាគមដែលមានដែលធ្វើការហ្នឹងគឺនៅក្នុងកម្រិតរដ្ឋឬមួយក៏នៅក្នុងកម្រិតជាជាតិចំណាយឯ23ដុល្លាររបស់យើងនេះគឺយើងមានលើសពីនឹងបន្តិចបន្តិចយើងមានតួនាទីនឹងទៀនទាអ្វីដែលជានៅក្នុងរដ្ឋនឹងយើងមានច្បាប់ទៀនទានៅក្នុងលក្ខណៈជាអន្តរជាតិបាទបាទបាទដូច្នេះខុសត្រង់ថាយើងគិតជាលក្ខណៈជាតិផងជាលក្ខណៈអន្តរជាតិផងទៅថ្ងៃតើបាទទៅថ្ងៃមុខលោកបានមានប្រសាសន៍អំបញ្ញមិញហើយថាដោយសារតែការអនុវត្តជាក់ស្ដែងពីសំណាក់រដ្ឋាភិបាលថាស្របច្បាប់នោះវាមិនបានធ្វើតាមលក្ខខណ្ឌវាមិនបានធ្វើតាមសេចក្តីប៉ងប្រាថ្នារបស់ពលរដ្ឋនិងសហគមន៍អន្តរជាតិនឹងហើយបានជាលោកបានរួបរวมគ្នានៅខាងអឺរ៉ុបថាបង្កើតក្រុមប្រឹក្សានេះឡើងហើយខ្ញុំសូមជម្រាបសួរដល់ទៀតថាខ្ញុំបានបរិយាយត្រួសត្រាសពីខាងដើមថារដ្ឋាភិបាលខ្មែរកាន់អំណាចដឹកនាំប្រទេសកម្ពុជានិយាយថាកិច្ចព្រមព្រៀង23ដុល្លារ1991នោះស្លាប់តែហោងបាត់ទៅហើយអ្នកនិយាយថាវាមិនស្លាប់នោះគឺពលរដ្ឋខ្មែរគ្មានអំណាចប្រទេសហត្ថលេខីទាំងអស់មិនដែលលើករឿងប្រតិឋានខ្មែរដែលបំពេញលក្ខខណ្ឌនៃកិច្ចព្រមព្រៀងអន្តរជាតិនោះមកនិយាយទេពីព្រោះគេកំពុងធ្វើកិច្ចសហប្រតិបត្តិការបានផលប្រយោជន៍ជាមួយគ្នាអ្នកខាត់បងធំបំផុតគឺពលរដ្ឋខ្មែរតើក្រុមប្រឹក្សា23ដុល្លារ1991ធ្វើអ្វីខ្លះដើម្បីឲ្យខ្មែរមានជំនឿលើកិច្ចព្រមព្រៀងនឹងឡើងវិញបាទដូចលោកបងបានមានប្រសាសន៍ថាកិច្ចព្រមព្រៀង23ដុល្លារឆ្នាំ1991នឹងគឺជាកិច្ចព្រមព្រៀងដែលស្លាប់តៃហោងបាទគេថាអញ្ចឹងបាទមិនខ្ញុំថាគេថាអញ្ចឹងបាទខាងរដ្ឋាភិបាលបាទកិច្ចព្រមព្រៀងនេះស្លាប់តៃហោងយើងអាចនិយាយយ៉ាងម៉េចក៏បានដែរនេះជាសិទ្ធិសេរីភាពរបស់គេដែលនិយាយប៉ុន្តែនៅក្នុងច្បាប់តែម្ដងនោះគឺកិច្ចព្រមព្រៀងមិនទាន់បានទៅណាទេមិនទាន់បានស្លាប់ឬក៏អ្វីទេកិច្ចព្រមព្រៀងនេះនៅតែមានសុពលភាពរហូតជានិរន្តរ៍គឺតែគ្មានទីបញ្ចប់មានតែករណីមួយគត់គឺបានសេចក្ដីថាមានការរួមប្រជុំអ្វីមួយអាចរំលាយនៅកិច្ចព្រមព្រៀងនេះបានប៉ុន្តែប្រសិនបើគ្មានមានកិច្ចប្រជុំណាមួយធ្វើឡើងកិច្ចព្រមព្រៀង23ដុល្លារ1991នេះគឺយើងនៅតែមានសុពលភាពរហូតបាទសូមបន្ថែមទៀតគឺគ្មានទីបញ្ចប់បាទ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 សូមអរគុណបាទជាកិច្ចព្រមព្រៀងអន្តរជាតិមិនមែនកិច្ចព្រមព្រៀងដែលមានភាគីតែមួយហើយអាចលុបវិញឬក៏សរសេរឡើងវិញឬក៏ស្អីបានកែប្រែបានបាទសកម្មជនខ្មែរគាំទ្រកិច្ចព្រមព្រៀង23ដុល្លារ1991ខំប្រឹងជួយអប់រំពលរដ្ឋខ្មែរឲ្យរៀនឲ្យហ៊ានប្រើច្បាប់ជាតិដែលគេសរសេរយកតាមបែបបទទម្រង់បែបបទក្បួនច្បាប់ចេញពីកិច្ចព្រមព្រៀងនោះត្រូវអាជ្ញាធរមានសមត្ថកិច្ចខ្មែរចាប់ដាក់ពន្ធនាគារសឹងតែអស់គ្មានសល់ហើយគ្មានបរទេសណាទៅជួយពួកគេឲ្យរួចខ្លួនទេតើលោកគិតថាពលរដ្ឋខ្មែរគួរសង្ឃឹមលើអ្នកណាឲ្យជួយខ្លួនឲ្យជួយខ្លួនបាទបាទរបបដែលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់នឹងបានដូចយើងបានដឹងហើយគឺថាបានលាក់កំបាំងនៅរឿងនយោបាយអសិលធម៌អនុវត្តច្បាប់ខុសគន្លងច្បាប់ដែលតាក់ទងនឹងប្រទេសជាតិយើងការដែលចាប់ខ្លួនសកម្មជនគាំទ្រនៅកិច្ចព្រមព្រៀង23ដុល្លារឆ្នាំ1990ឬក៏សកម្មជននៅក្នុងសកម្មភាពដែលជាសកម្មភាពការពារទឹកដីបាទបានបង្ហាញយ៉ាងច្បាស់ថានៅលើឆាកអន្តរជាតិ
គឺជនប្រាច់ការជនប្រាច់ការដែលមិនព្រមគោរពនៅកិច្ចព្រមព្រៀងដូច្នេះរដ្ឋាភិបាលគឺជារដ្ឋាភិបាលដែលយើងអាចនិយាយថាជារដ្ឋាភិបាលប្រាច់ការជិះជាន់រំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងបាទបាទអឺតើក្រុមប្រឹក្សា23ដុល្លារឥឡូវយើងដឹងថារដ្ឋាភិបាលនឹងរដ្ឋាភិបាលរំលោភសិទ្ធិមនុស្សរដ្ឋាភិបាលរំលោភច្បាប់រដ្ឋាភិបាលអត់គោរពសន្ធិសញ្ញាកិច្ចព្រមព្រៀងអន្តរជាតិបាទតើក្រុមប្រឹក្សា23ដុល្លារ1991អាចនឹងពិគ្រោះជាមួយអ្នកច្បាប់អន្តរជាតិស្នើសុំយោបល់ដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិអំពីការបំពានកិច្ចព្រមព្រៀងអន្តរជាតិ23ដុល្លារ1991នឹងបានឬទេបាទលោកស្រីពុទ្ធសាវឌីបាទនៅក្នុងរឿងនេះដូចខ្ញុំបានជម្រាបដូចខ្ញុំបានជម្រាបពីមុនរួចមកហើយគឺថាក្រុមប្រឹក្សា23ដុល្លារ1991នោះយើងមានទួលនីតិនិងកតាបកិច្ច2បាទមួយទៀតដែលយើងលើសជាងគេនោះគឺនៅអន្តរជាតិយើងមានសិទ្ធិគ្រប់គ្រាន់ពេញលេញសម្រាប់ប្តឹងតវ៉ាទៅអន្តរជាតិបាទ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 បទចំពោះបទល្មើសដែលរដ្ឋាភិបាលមិនបានអនុវត្តមិនបានធ្វើឬក៏បានធ្វើអំពើខុសច្បាប់នោះបាទបាទអឺហើយអឺក្រៅពីនឹងទៀតយើងឃើញប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសអឺពេលណាគាត់មានរឿងអីមួយកើតឡើងទៅគាត់ប្រមែប្រមូលគ្នាធ្វើបាតុកម្មតើក្រុមប្រឹក្សា23ដុល្លារ1991នឹងដើរតាមគន្លងចាស់នឹងតើទៀតឬក៏យ៉ាងណាបាទក្រៅពីធ្វើបាតុកម្មនឹងធ្វើអីទៀតមិនទេយើងមិនធ្វើទៅតាមគន្លងចាស់នោះទេព្រោះគន្លងនេះជាគន្លងដែលយើងនិយាយទៅគឺថាជាគន្លងចាញ់ពលរដ្ឋខ្មែរជាអ្នកចាញ់បាទពលរដ្ឋខ្មែរជាអ្នកចាញ់គឺយើងចាញ់40ប្លាយឆ្នាំមកហើយ40ប្លាយឆ្នាំដែលយើងចាញ់គឺយើងចាញ់ដោយយើងមិនបានអនុវត្តនៅក្នុងច្បាប់នៅក្នុងកិច្ចព្រមព្រៀង23ដុល្លារហ្នឹងហើយដូចខ្ញុំបានជម្រាបហ្នឹងគឺថារដ្ឋាភិបាលបានលាក់បាំងនៅក្នុងនយោបាយជាតិរបស់យើងដោយមិនឲ្យយើងដឹងដូចថ្មីថ្មីនេះដូចលោកបងបានជ្រាបហ្នឹងគឺថាត្រីកោនអភិវឌ្ឍយើងក៏អត់បានដឹងដែរទេតំបន់ត្រីកោនអភិវឌ្ឍតំបន់អភិវឌ្ឍត្រីកោនហ្នឹងបានបាទបាទហើយអំពីរឿងព្រំដែនក៏ដូចគ្នាដែរបោះបកគោលព្រំដែនខ្មែរយើងពលរដ្ឋខ្មែរយើងអត់ដឹងទេហើយចុកនៅក្នុងគោលព្រំដែនហ្នឹងមិនឲ្យខ្មែរទៅមើលទៀតមិនឲ្យខ្មែរយើងទៅមើលទៀតអាហ្នឹងបានសេចក្តីថាការលាក់បាំងរបស់រដ្ឋាភិបាលវាមានអ្វីមួយនៅក្នុងនៅក្រោយខ្នងរបស់អ្នកដឹកនាំយើងហើយកន្លងមកទៀតសូមជម្រាបបន្ថែមតិចទៀតបាទបាទបាទជួយនៅក្នុង Google យើងបានឃើញថាប្រទេសយើងហើយខ្មែរយើងក៏ដឹងដែរថានៅក្នុងប្រទេសយើងវាមានទំហំ183,035គីឡូម៉ែត្រក្រឡាបាទហើយនៅ Google នៅសល់តែ1,777,847គីឡូម៉ែត្រក្រឡាដូច្នេះបាទបាត់ទៅណានៅសល់ប្រមាណប្រហែល3,000-4,000គីឡូម៉ែត្រក្រឡាបាត់ទៅណាហើយព្រំដែននេះគឺព្រំដែនដែលជាព្រំដែនដែលយើងបានយកទៅដាក់នៅក្នុងអង្គការសហប្រជាជាតិឥឡូវស្រាប់តែយើងឥឡូវនេះស្រាប់តែយើងបាត់តែម្ដងបាត់ដីអស់4,000គីឡូម៉ែត្រក្រឡាគឺហើយដែលជាការលាក់បាំងនយោបាយជាតិរបស់អ្នកដឹកនាំខ្មែរយើងចំពោះប្រជាពលរដ្ឋខ្មែរយើងបាទបាទហើយមកទល់ពេលនេះដូចជាមិនទាន់ឮខាងភាគីណាគាត់ប្តឹងតវ៉ាចំពោះព័ត៌មានដែលបោះផ្សាយដោយក្រុមហ៊ុន Google ហ្នឹងទេបើប្តឹងថាខ្មែរបាត់ទឹកបាត់ដីអញ្ចឹងប៉ុណ្ណឹងតើយើងក្រុមប្រឹក្សា23ដុល្លារអាចនាំគ្នាសរសេរទៅប្រាប់Google ហ្នឹងបានទេឬក៏យើងមិនមានអ្វីជាសំអាងទឹកតាំងច្បាស់លាស់ថាវាបាត់អញ្ចឹងមែនឬក៏ Google នឹងវាយលេខច្រឡំអានឹងខ្ញុំនៅក្នុងករណីនេះកម្រិតនេះខ្ញុំមិនដឹងទីប៉ុណ្ណឹងគាត់ថាបាទ
បាទបច្ចេកទេសខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាក្នុងពេលដែលឥឡូវហ្នឹងយើងក្រុមរបស់យើងកំពុងតែធ្វើសកម្មភាពដើម្បីទាមទារនៅអ្វីដែលយើងបាត់បង់បាទហើយនឹងយើងទាមទារឲ្យយកកិច្ចព្រមព្រៀង ហើយខ្ញុំមិនបាញ់មិញយើងបានអានព័ត៌មានប្រចាំថ្ងៃហ្នឹងបាទក៏ប្រទេសសាច់រឿងក្នុងប្រវត្តិសាស្ត្រខ្លះដែរថាសូម្បីតែរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏យល់ថាខ្មែរអាចនឹងបាត់ដីដែរតាំងពីឆ្នាំ1977ហើយរហូតមកដល់ឆ្នាំ1987ហើយប្រទេសសង្ហបុរីក៏បានសរសេរសេចក្តីរាយការណ៍ទៅអង្គការសហប្រជាជាតិដែរថាកិច្ចព្រមព្រៀងរវាងប្រទេសកម្ពុជានិងកាលនុង កងទ័ពវៀតណាមពីសែនអ្នកត្រួតត្រាប្រទេសកម្ពុជាហើយបង្កើតរដ្ឋាភិបាលមួយដែលគេស្គាល់គ្រប់គ្នាថាជារដ្ឋាភិបាលបន្ទប់ហ្នឹងអាយ៉ងហ្នឹងសុកចិត្តចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនដែលគេបរទេស ក្រុមប្រឹក្សា23ដុល្លារ1500រៀលកាលជាមួយដែលមានលោកជាប្រធានអាចនឹងសិក្សារឿងនឹងឲ្យស៊ីជម្រៅបន្តិចហើយនឹងលើកយករឿងនឹងទៅបញ្យលប្រាប់ប្រទេសជាហត្ថលេខីទៅថ្ងៃមុខទៀតបានទេបាទបាទនៅក្នុងរឿងនឹងបានយើងកំពុងតែធ្វើកំពុងតែធ្វើកិច្ចការទាំងអស់ហ្នឹងហើយហើយយើងរៀបចំដើម្បីយកកិច្ចព្រមព្រៀង23ដុល្លារហ្នឹងយកមកអនុវត្តនៅក្នុងប្រទេសយើង ហើយសូមបន្ថែមតិចទៀតថាកិច្ចព្រមព្រៀង23ដុល្លារមក1991ហ្នឹងគឺប្រៀបដូចជាវត្ថុស័ក្តិសិទ្ធិសម្រាប់ខ្មែរយើងគឺបានសេចក្តីថាជារបស់មួយដែលការពារនៅបូរណភាពទឹកដីអធិបតេយ្យភាពនិងឯករាជ្យនៅប្រទេសយើងបាទហើយជារបស់មួយបើគិតមែនទែនទៅជារបងជារបងរនាំងដៃថៃមួយសម្រាប់ការពារជាតិរបស់យើងបាទហើយយើងបាទដាក់ជើងហើយយើងដូច្នេះបានមកដូច្នេះបានពួកយើងខ្ញុំនឹងបានរួមគ្នាថាត្រូវតែយករបស់ដល់ល្អនេះយើងមកអនុវត្តនៅក្នុងប្រទេសយើងឡើងវិញដើម្បីអភិវឌ្ឍប្រទេសយើងឆ្ពោះទៅរកភាពទំនើប នឹងសុខុមាលភាពរបស់ប្រជាពលរដ្ឋរបស់យើងទៅថ្ងៃក្រោយបាទបាទចង់បានឲ្យប្រទេសកម្ពុជាមានទភូមិរបស់យើងនឹងជាទឹកដីមួយដែលអ្នកដឹកនាំគោរពច្បាប់ទម្លាប់មានសិលធម៌បំបត្តិអំពើពុករលួយជិះជាន់សកតសកិនបាទហើយជាប្រទេសមានដូចថាអរិយធម៌ត្រឹមត្រូវរុងរឿងឡើងវិញបាទហើយដូចថាគោរពសិទ្ធិមនុស្សគ្រប់ជនជាតិដោយមិនរើសអើង បាទខ្ញុំសូមងាកទៅតេតិនឹងព័ត៌មានដែរដែលខ្ញុំបាននិយាយបានផ្សាយដោយសំអាងទៅលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលយើងបានរស់នៅជួបប្រទះនៅក្នុងពេលនោះបាទហើយលោករូបលោកខ្ញុំសូមបញ្ជាក់ដែរថាលោកស្រីពុតសាវឌីឪពុករបស់លោកជាមេបញ្ជាការកងទ័ពឆាតយងនាសម័យសាធារណរដ្ឋខ្មែរលោករ៉ាំសនីស្រីយ៉ាបាទ ពីចំនួននោះដែលឪពុករបស់លោកតើលោកធ្លាប់លឺឪពុករបស់លោកដែលជាមេបញ្ជាការហើយជាមនុស្សស្នេហាជាតិសម័យនោះដែរសម័យទស្សវត្សរ៍1970ដែលយើងធ្លាក់ប្រទេសយើងធ្លាក់ក្នុងសង្គ្រាមនោះបាទមានធ្លាប់គាត់មានប្រសាសន៍ប្រាប់ទេថាក្រោយរដ្ឋប្រហារគេហៅរដ្ឋប្រហារតែខ្ញុំមិនហៅរដ្ឋប្រហារទេក្រោយសភាដកសេចក្តីទុកចិត្ត សម្រាប់ព្រះប្រមុខរដ្ឋរំដំសែនលោកឆ្នាំ70ហ្នឹងព្រះអង្គមានបន្ទូលថាក្រោយឆ្នាំ70មានជនជាតិវៀតណាមខុសច្បាប់ចូលមករស់នៅលើទឹកដីខ្មែររហូតដល់ឃុំអ្នកលឿងស្រុកពីមរខេត្តព្រៃវែងតើសម័យនោះលោកតន់ទេថាលោករំដំសែនលន់នល់បញ្ជាឲ្យប្រជាពលរដ្ឋវៀតណាមវិលត្រឡប់ទៅប្រទេសវៀតណាមវិញវៀតណាមខាងត្បូង ដែលមានកិច្ចព្រមព្រៀងជាមួយនឹងប្រធានាធិបតីវៀតណាមខាងត្បូងឲ្យទទួលយកជនជាតិវៀតណាមទាំងនោះត្រឡប់ទៅវិញហើយតើជនជាតិវៀតណាមនឹងត្រឡប់មកឆ្នាំ70ហ្នឹងពេលណាដែរតើលោកដឹងទេបាទ
នៅក្នុងរឿងនេះខ្ញុំបានឮដែរថានៅក្រោយពីយើងមិនអាចនិយាយថាជារដ្ឋប្រហារទេព្រោះថាខ្ញុំសូមបាញ់វងប្រយោជន៍បន្តិចសូមឲ្យពលរដ្ឋខ្មែរយើងឬក៏អ្នកបញ្ញវន្តឬមួយក៏អ្នកសិក្សាសូមសិក្សាឡើងវិញថា18មីនាថ្ងៃ18មីនា1970នោះមិនមែនជាមិនជារដ្ឋប្រហារទេបាទគឺជាថ្ងៃដែលយើងដេញយួនយួនចូលមកស្រុកយើងបាទយួននឹងយួនយួនណាយួនយួនយួនតបប្រៃយកងយានាមកជើងឬក៏ប្រជាពលរដ្ឋវៀតណាមយួនដែលថាសាមញ្ញគាត់សុំតែរស់យួនយួនយកងយួនយកងវៀតណាមខាងជើងបាទហើយនៅក្នុងឆ្នាំ70នឹងដដែលនឹងដើម្បីជៀសវាងនៃការបាត់បង់ជីវិតរបស់ប្រជាពលរដ្ឋវៀតណាមរដ្ឋាភិបាលខ្មែរយើងរដ្ឋាភិបាលឡនគាត់ក៏បានបញ្ជូនពលរដ្ឋវៀតណាមនឹងឲ្យត្រឡប់ទៅវិញណាដើម្បីជៀសវាងកុំឲ្យតែយើងនៅក្នុងប្រទេសយើងដែលមានសង្គ្រាមទៅប៉ះពាល់ទៅលើសិទ្ធិរបស់ជីវិតឬក៏សិទ្ធិរបស់ប្រជាពលរដ្ឋផ្សេងពីប្រជាពលរដ្ឋខ្មែរបាទបាទហើយសម័យនោះយើងដឹងគ្រប់គ្នាថារាជរដ្ឋាភិបាលសម្ដេចសីហនុក៏លោកមិនទាន់បានទទួលស្គាល់ជនគេហៅថាហៅបានហៅជនជាតិវៀតណាមនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺថាជាអនិច្ចជនបាទជាអនិច្ចជនហើយមិនមានកាន់កាតខ្មៅទេមិនទាន់បានចូលសញ្ជាតិជាខ្មែរជាអីទេដូច្នេះហើយបានជាយើងក៏អាចនឹងបញ្ជូនអ្នកទាំងនោះត្រឡប់ទៅប្រទេសដើមវិញបាទហើយប៉ុន្តែត្រង់ចំណុចដែលថាព្រះអង្គមានបន្ទូលថាក្រៅឆ្នាំ70ហ្នឹងវាហាក់ដូចជាផ្ទុយពីព្រឹត្តិការណ៍ពិតប្រាកដប្រវត្តិសាស្ត្រពីព្រោះលោកលន់នុលបញ្ជូនជនជាតិវៀតណាមឲ្យត្រឡប់ទៅស្រុកមកវិញក្រៅថ្ងៃ18មីនាហ្នឹងហើយសម្ដេចសីហនុលោកមានបន្ទូលថាស្រាប់តែឃើញជនជាតិវៀតណាមរស់នៅដល់នៅលឿងជនជាតិវៀតណាមរស់នៅនឹងយូរហើយតើតែលន់នុលឲ្យត្រឡប់ទៅប្រទេសដើមវិញបាទខ្ញុំគាត់ថាសូមបញ្ជាក់ប៉ុណ្្នឹងថាតើលោកដោយសារឪពុករបស់លោកក៏ជាអ្នកចូលរួមនៅក្នុងព្រឹត្តិការណ៍នោះដែរនោះតើលោកធ្លាប់ឮគាត់មានប្រសាសន៍យ៉ាងម៉េចដែរអំពីរឿងអស់ហ្នឹងបាទគេថាសូមលោកជួយបំភ្លឺបញ្ជាក់មនុស្សក្មេងជំនាន់ក្រោយផងបាទសិនណាជាមានអ្វីបន្ថែមទៀតបាទបាទនៅក្នុងការដែលយើងបញ្ជូនពលរដ្ឋវៀតណាមទៅវិញហ្នឹងគឺខ្ញុំគាត់បានឮតែប៉ុណ្្នឹងនេះហើយបញ្ជូនទៅមែនហើយនៅក្នុងកិច្ចការផ្សេងទៀតដល់កិច្ចការដល់ទីជម្រៅខ្ញុំសូមអភ័យទោសខ្ញុំមិនបានបាទខ្ញុំមិនបានស្គាល់ច្បាស់លាស់ទេបាទបាទបាទព្រោះកាលហ្នឹងខ្ញុំនៅមានអាយុប្រហែលជា8-10ឆ្នាំដែរទេឆ្នាំ70នោះបាទបាទពេញកំឡោះបាទពេញកំឡោះហើយខ្ញុំមិនបានដូចថាយើងមិនបានយកចិត្តទុកដាក់ដែរណាព្រោះកាលជំនាន់ហ្នឹងខ្ញុំសូមអភ័យទោសខ្ញុំមិនបានយកចិត្តទុកដាក់នៅក្នុងជីវិតនយោបាយរបស់ខ្មែរយើងឲ្យបានឲ្យស៊ីជម្រៅទេបាទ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 ពីសម័យនោះយើងនៅរៀនរសូតនៅឡើយហើយក៏មិនសូវបានជាយកចិត្តទុកដាក់តាមដានព្រឹត្តិរឿងនយោបាយអីស៊ីជម្រៅអីទេបាទលឺស្ដាប់តែមេដែរប៉ុន្តែគាត់ថាយើងបានប្រទះឃើញព្រឹត្តិការណ៍ជាក់ស្ដែងផ្ទាល់យើងអត់ឮគេថាបាទហើយហើយទីបញ្ចប់ពុករបស់លោកក៏ត្រូវក្រុមខ្មែរក្រហមសម្លាប់ដែរដូច្នេះហើយក៏យើងសន្មតថាវាជារឿងដែលខ្មែរខាតគ្រប់ពេលគ្រប់កលៈទេសៈទាំងអស់បាទដោយសារអ្នកនយោបាយដែលដឹកនាំប្រទេសជាតិមិនដឹងតម្រង់ទិសទៅណាខ្ញុំមានសំណួរតទៅទៀតបាទលោកស្រីប៉ូសាវឌីអ្នកដឹកនាំគណៈបកនយោបាយសប្តាហ៍ទាំងចាស់ទាំងថ្មីឧស្សាហ៍យករឿងនយោបាយទៅដោះដូរនឹងរឿងរំលោភបំពានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ដុល្លារ1991ពលគឺគេលើករឿង23ដុល្លារមកនិយាយនៅពេលណារដ្ឋាភិបាលក្រុងភ្នំពេញធ្វើទុកបុកម្នេញចោលប្រកាន់ចាប់ចងដាក់ពន្ធនាគារបើមានឱកាសវិលទៅចរចាជាមួយអ្នករំលោភបំពានគេនាំគ្នាចូលស្រទៅកាន់តុចរចាវិញហើយប្រាប់គេឯងដោយនិយាយរបៀបប្រដៅថាយើងខ្មែរដូចគ្នាខ្មែរតែមួយត្រូវចេះផ្សះផ្សាគ្នាឯកភាពគ្នាបង្រួមគ្នាឈប់ឈ្លោះគ្នាទៅទើបជាតិយើងខ្លាំងតើក្រុមប្រឹក្សា23ដុល្លារ1991
ដែលមានរូបលោកជាប្រធានយល់ឃើញថាគួរធ្វើអញ្ចឹងដែរឬក៏មានបើមានឱកាសតើលោកជឿទុកចិត្តពួកកុម្មុយនីសផ្ដាច់ការបានប៉ុណ្ណាដែរបាទបាទអ្នកដឹកនាំគណៈបកនយោបាយទាំងឡាយយល់អញ្ចឹងមែនយើងខ្មែរដូចគ្នានេះហើយជាគឺថាជាឃ្លាមួយដែលគេសំដំចិត្តរបស់យើងដែលគេសម្លាប់ខ្លួនយើងតែម្ដងបាទហើយការដែលយើងទៅចរចាយើងបានដឹងហើយការដែលយើងចរចាជាមួយនឹងខ្ញុំចូលដល់សាច់រឿងតែម្ដងទៅយើងចរចាជាមួយជនកុម្មុយនីសបាទជនកុម្មុយនីសយើងបានដឹងរួចទៅហើយថាកុម្មុយនីសគឺជាទ្រឹស្ដីមួយដែលមានទ្រឹស្ដីមួយដែលជាអាត្មានិយមឬក៏បពុនិយមហើយពួកកុម្មុយនីសនេះយើងបានដឹងគេថានិយាយបាត់ដៃជាក្នុងដៃមិនយល់ជាការពិតបាននេះបើនិយាយឆ្វេងទៅធ្វើស្ដាំបើនិយាយស្ដាំទៅធ្វើឆ្វេងយើងអនុសាវរីយ៍ដល់ជួចចប់យើងបានឃើញហើយនៅក្នុងឆ្នាំ1979ហើយរហូតមកដល់ឆ្នាំ91ក្រោយពីកិច្ចព្រមព្រៀង23ដុល្លារយើងមើលឃើញតើការវិវត្តនិងការព្រឹត្តិការណ៍របស់ខ្មែរយើងមានរបៀបយ៉ាងដូចនេះហើយជនកុម្មុយនីសហ្នឹងគឺជាជនកុម្មុយនីសដែលរដ្ឋាភិបាលដែលតាំងដែលរដ្ឋាភិបាលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់ក៏ជាកុម្មុយនីសហើយទំនុកបម្រុងដោយកុម្មុយនីសបាទតែយើងជឿពួកកុម្មុយនីសបាននេះបើយើងមានអនុសាវរីយ៍ដល់ជួចចត់ទៅហើយបាទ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 បានសេចក្តីថាយើងមិនអាចទុកចិត្តបានទេហើយទាំងកុម្មុយនីសជំនាន់ក្រោយជំនាន់មុនខាងចលនាកុម្មុយនីសនៅក្នុងប្រទេសកម្ពុជាយើងគឺឧបត្ថម្ភវឹកវើដោយកងទ័ពព្រៃយាកុងវៀតណាមខាងជើងហើយឧបត្ថម្ភសម្ភារៈថវិកាពីមហាយៈកុម្មុយនីសចិនហើយនឹងប្រទេសជាសម្ព័ន្ធមិត្តរបស់គេមានកូរ៉េខាងជើងផងមានអតីតសហភាពសូវៀតផងបាទក្រោយមកនេះយើងឃើញថាប្រទេសកម្ពុជាក៏ពឹងពាក់លើផ្នែកសេដ្ឋកិច្ចហ្នឹងស្ទើរតែទាំងស្រុងដែរទោះជាមិនទាំងស្រុងទៅលើមហាអំណាចមហាយៈកុម្មុយនីសចិនទៀតបាទដូច្នេះហើយយើងឃើញថាប្រទេសកម្ពុជាយើងរស់នៅក្នុងចង្អេរគេជឿឬក៏គេហៅថារង្វង់អធិពលកុម្មុយនីសហ្នឹងងាកមិនចេញមិនផុតបាទគ្រាន់តែបើកគេហៅថារុនបង្ហុយឲ្យខ្មែរបានដកដង្ហើមតិចទៅបាទគ្រាន់តែរស់ទៅបានហើយមិនបាច់ចាំចង់បានអីលើសពីនឹងទេបាទបាទខ្ញុំចង់ជម្រាបសួរលោកមួយទៀតថាតើយើងអាចធ្វើកិច្ចសហប្រតិបត្តិការតាមទស្សនៈរបស់លោកធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងគណៈបកនយោបាយណាបានទេបន្ទាប់ពីឃើញដោយថាការបរាជ័យមួយលើកជាពីរលើកជាប្រមាណលើករយៈពេល30-40ឆ្នាំមកនេះទាំងគណៈបកប្រឆាំងមែនតែនគណៈបកប្រឆាំងល្មមគណៈបកប្រឆាំងលេងអីហ្នឹងតើយើងអាចធ្វើការជាមួយខ្មែរណាបានបាទក្រុមប្រឹក្សា23ដុល្លារហ្នឹងអាចសហការជាមួយនឹងក្រុមខ្មែរណាខ្ញុំសូមជម្រាបទូលពាក្យយ៉ាងខ្លីបំផុតប្រសិនបើគណៈបកទាំងអស់យើងធ្វើការដើម្បីប្រទេសជាតិពួកយើងខ្ញុំមានមោទនភាពយើងនឹងធ្វើការជាមួយក៏ប៉ុន្តែមានក៏ប៉ុន្តែមួយបើយើងគ្រាន់តែធ្វើនយោបាយដើម្បីថាដូចជាលោកបងបានជ្រាបហើយហើយខ្មែរយើងទាំងអស់គ្នាបានដឹងហើយគ្រាន់តែចិញ្ចឹមឆ្នាំងមិនបាច់ទេបាទមិនយើងមិនបាច់ទៅធ្វើរបៀបនឹងទេព្រោះថាយើងធ្វើរបៀបនឹងរបៀបចឹងយើងហាក់បីដូចជាយើងចូលរួមទៅបំផ្លាញជាតិរបស់យើងដដែលនឹងដោយបំផ្លាញអញ្ចឹងយើងទុកឲ្យជាតិយើងខូចស្អុយរលួយតែម្ដងទៅយើងកុំទៅជួយបំផ្លាញបាទយើងកុំទៅគេហៅថាប្រឡាក់ដៃនៅក្នុងរឿងដែលអបាយមុខនឹងបាទនៅក្នុងក្រុមប្រឹក្សា23ដុល្លារ1991ខ្ញុំដឹងថាលោកមានបញ្ញវន្តទាំងនៅក្នុងប្រទេសបារាំងប្រទេសអាល្លឺម៉ង់ប្រទេសដាណឺម៉ាកប្រទេសស៊ុយអែតហើយ
ក៏មានដូចជាមាននៅក្នុងសហរដ្ឋអាមេរិកដែរបាទតើតំណាងឬក៏អ្នកដឹកនាំក្នុងប្រទេសមួយមួយមួយហ្នឹងអាចនឹងមានគម្រោងចោតទៅចែកជាមួយនឹងរដ្ឋាភិបាលនៃប្រទេសមួយមួយមួយហ្នឹងឲ្យគេជួយយកចិត្តទុកដាក់នៅក្នុងរឿងខ្មែរហ្នឹងដែរទេឬក៏យើងធ្វើទៅចែកតែជាមួយខ្មែរគ្នាឯងទេដូចខ្ញុំបានជម្រាបអញ្ចឹងកិច្ចព្រមព្រៀងហ្នឹងគឺជាកិច្ចព្រមព្រៀងអន្តរជាតិបាទយើងមានតួនាទីនិងកាតព្វកិច្ចច្បាស់លាស់ណាសម្រាប់ជាតិរបស់យើងនឹងមួយទៀតដែលលោកបងបានសួរខ្ញុំនៅក្នុងសំណួរទីពីប្រហែលហ្នឹងបន្តិចទៅគឺយើងមានតួនាទីមួយទៀតគឺជាតិនៅក្នុងឆាកអន្តរជាតិនៅក្នុងឧបមាថានៅអាមេរិកឬក៏នៅក្នុងប្រទេសអឺរ៉ុបយើងអាចធ្វើការសាកសួរជាមួយនឹងរដ្ឋាភិបាលនៅក្នុងប្រទេសនីមួយៗដើម្បីជាជំនួយជាគំនិតសម្រាប់យើងធ្វើការធ្វើដំណើរទៅមុខទៀតបាទបាទហើយអាចបញ្ជាក់បន្តិចបាទថាយើងច្បិចយកចំណុចណាដែលថាអាចទៅនិយាយជាមួយគេហើយថាមានទឹកមាត់ប្រៃណាបាទថាអាចគេយកចិត្តទុកដាក់ស្ដាប់យើងបាទបាទដូចខ្ញុំបាននិយាយជំរាបមិញហ្នឹងដែលថារដ្ឋាភិបាលដែលតាំងខ្លួនជារដ្ឋាភិបាលស្របច្បាប់បាទព្រោះយើងអត់មានរដ្ឋាភិបាលស្របច្បាប់ទេសប្តាហ៍នេះជារដ្ឋាភិបាលដែលយើងបើគិតមែនទៅណាលួចគេយកបន្លំលួចគេបាក់បន្លំឬមួយក៏យើងប្រើពាក្យជារាជសព្ទគឺថាជ្រែករាជបាទជ្រែករាជបាទបាទបាទជ្រែករាជហ្នឹងអាហ្នឹងគេហៅថាក្បត់ស្ដាច់ផែនដីបាទបាទពីសម័យមុនគេនិយាយអញ្ចឹងបាទក្បត់ស្ដាច់ផែនដីហើយឥឡូវនេះគេអត់ថាអញ្ចឹងទេគេថាក្បត់ជាតិបាទបាទក្បត់ជាតិបាទបាទពីរឿងក្បត់ជាតិហ្នឹងសុំសុំបន្ថែមតិចទៀតដែរបាទក្បត់ជាតិហ្នឹងតើតែយើងនឹងធ្វើអ្វីខុសពីជាតិរបស់យើងទៅបំរើជាតិដទៃនឹងយើងក្បត់ជាតិហើយបាទហើយដូចខ្ញុំបានជម្រាបតារដ្ឋាភិបាលបានលាក់កំបាំងនូវនយោបាយរបស់យើងនយោបាយជាតិរបស់យើងច្រើនណាស់តែយើងអាចធ្វើជាក្បត់ជាតិបានទេបាទនៅក្នុងជំនួយនេះខ្ញុំសួរទៅប្រជាពលរដ្ឋខ្មែរយើងដែលបានស្ដាប់ខ្ញុំតើឆ្លើយសំណួររបស់ខ្ញុំបានទេតើនរណាជាជនក្បត់ជាតិបាទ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 ជាប់នឹងពាក្យថាក្បត់ជាតិឬក៏ក្បត់ផលប្រយោជន៍ជាតិនឹងបាទតើក្រមលោកក្រមប្រឹក្សា23ដុល្លារ1991ហ្នឹងបាទបារម្ភទេថាគេនឹងចាត់ទុកក្រមលោកនឹងជាក្រមក្បត់ជាតិដែរដោយសារតែប្រឆាំងនឹងគេហ្នឹងបាទទោះជាលោកមិនធ្វើគណៈបកប្រឆាំងទៅដណ្ដើមអំណាចក៏ដោយយើងបានចង្អុលយើងបានបង្ហាញថាលោកដឹកនាំខុសត្រង់នេះខុសត្រង់នេះខុសត្រង់នេះបំពានត្រង់នេះបំពានត្រង់នេះតើលោកគិតថាគេអាចនឹងពាក់ផ្លាកលៀបពណ៌ក្រុមលោកដែរទេនៅក្នុងរឿងហ្នឹងមនុស្សយើងមានសិទ្ធិសេរីភាពគ្រប់គ្រាន់បាទសម្រាប់លៀបពណ៌សម្រាប់ថាយើងជាអ្វីក៏បានដែរជាមនុស្សអ្វីបាទជាមនុស្សអ្វីដែលសំខាន់ខ្ញុំមិនយកចិត្តទុកដាក់នឹងលើការដែលលៀបពណ៌ឬក៏និយាយខុសនិយាយថាខ្ញុំយ៉ាងម៉េចឬក៏ក្រុមខ្ញុំយ៉ាងម៉េចខ្ញុំមិនជាបញ្ហាធំបំផុតគឺក្រុមរបស់យើងដែលមានមនសិការជាតិបាទយើងធ្វើអ្វីដើម្បីការពារជាតិរបស់យើងព្រោះសាច់ឈាមរបស់យើងជាខ្មែរយើងអត់ត្រូវការយើងអត់ត្រូវការក្បត់ជាតិមិនថាក្បត់ជាតិណាយើងអត់ត្រូវការក្បត់ជាតិរបស់យើងទេព្រោះខ្ញុំក្រុមយើងខ្ញុំនឹងហើយនឹងខ្មែរយើងទាំងអស់គ្នានឹងយើងកើតដោយលើទឹកដីខ្មែរបាទរស់នៅលើទឹកដីខ្មែរបាទពោកចុកនៅលើទឹកដីខ្មែរយើងអាចក្បត់ជាតិរបស់យើងបានដែរទេបាទសូមបាទសូមប្រជាពលរដ្ឋឆ្លើយនេះជាសំណួរទី2ជាសំណួរទី2តើអាចក្បត់ជាតិយើងបានទេបាទ
បាទជាតិមាតុភូមិរបស់យើងនឹងបាទដីម្ដាយរបស់យើងនឹងមាតុភូមិបាទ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 ខ្ញុំសូមបន្តបន្តិចទៀតបាទតាមការសង្កេតការវិភាគច្រើនជ្រុងជ្រោយពីបញ្ញវន្តខ្មែររួមទាំងបរទេសរបបដឹកនាំប្រទេសកម្ពុជាសប្តាហ៍ថ្ងៃមិនបានបំពេញកាតព្វកិច្ចបម្រើផលប្រយោជន៍ពលរដ្ឋខ្មែរម្ចាស់ប្រទេសទេបាទគេដឹកនាំពលរដ្ឋខ្មែរប៉ុន្តែបម្រើផលប្រយោជន៍បរទេសដែលធ្វើឲ្យខ្មែរបាត់បង់ផលប្រយោជន៍ជាតិមានដូចជាអធិបតេយ្យជាតិឯករាជ្យភាពពលរដ្ឋភាពទឹកដីកិត្តិយសហើយភាសាអស់នេះខាងមន្ត្រីគណៈបកប្រឆាំងបានរៀបរាប់អស់ហើយតាមរយៈកិច្ចព្រមព្រៀង1982 1979 1982 83 85បាទហើយ2000ប្រមាណទៀត2005បាទធ្វើឲ្យខ្មែរបាត់បង់កិត្តិយសសក្តិថ្លៃថ្នូរជាតិធនធានធម្មជាតិជាដើមបាទខ្ញុំឃើញបាវចនាក្រមប្រឹក្សា$23,1991សរសេរលើក្បាលលិខិតផ្លូវការថាតស៊ូទាមទារដណ្ដើមមកវិញតើលោកមើលឃើញចំណុចណាដែលថាពលរដ្ឋខ្មែរមិនបានឃើញភាគច្រើនមិនបានឃើញយល់ថាគេអាចបាត់បង់ទឹកដីទាំងស្រុងនោះបាទហើយយើងត្រូវតែដណ្ដើមមកវិញនោះបាទនៅក្នុងបាយវចនារបស់យើងដែលយើងដាក់តស៊ូនោះគឺបាទសេចក្តីថាយើងទាមទារបាទឲ្យរដ្ឋាភិបាលដែលតាំងខ្លួនជារដ្ឋាភិបាលនោះឲ្យអនុវត្តច្បាប់$23,1994មកវិញហើយប្រទេសយើងបានទៅខ្លាយទៅជានីតិរដ្ឋដែលយើងគ្រប់នៅសិទ្ធិសេរីភាពសិទ្ធិបញ្ចេញមតិសិទ្ធិនិយាយនិងការជិះជាន់បាទជួបការជិះជាន់ហើយនឹងពុករលួយបាទហើយយើងទាមទារនៅអ្វីដែលយើងមានឥឡូវយើងបាត់បង់អស់ហើយដោយសារយើងបាត់បង់សេរីភាពយើងបាត់បង់ការនិយាយយើងបាត់បង់យុត្តិធម៌គឺអយុត្តិធម៌គឺថាយើងចោលគឺថាយើងចោលគឺថាយើងយកដីយើងគឺថាយើងជាអ្នកយកដីគេមកយកដីគេបាទណាវាទៅនិយាយទៅវិញគឺថាបានសេចក្តីថាពីល្អទៅអាក្រក់ពីអាក្រក់ទៅល្អយើងអត់ចង់ឲ្យមានអញ្ចឹងទេយើងចង់បានអ្វីដែលគឺថាទៅតាមសច្ចធម៌បាទយើងធ្វើអ្វីទៅតាមសច្ចធម៌ហើយដណ្ដើមយកមកវិញនឹងបានសេចក្តីថារបស់ដែលយើងមានគេយកផុសយើងឥឡូវនេះយើងត្រូវយករបស់នឹងមកវិញបាទយើងទាមទារទៅតាមវិធីផ្លូវច្បាប់ណាដែលអនុញ្ញាតឲ្យយើងច្បាប់អន្តរជាតិនោះបាទបាទយើងទាមទារយើងដណ្ដើមមកវិញនៃសិទ្ធិរបស់យើងដែលជាសិទ្ធិសេរីភាពរបស់យើងបាទហើយបូរណភាពទឹកដីក៏ដូចគ្នាដែរយើងអត់ចង់បានអ្វីក្រៅពីដីរបស់យើងដែលមានទេបាទយើងធ្វើអ្វីក៏ដោយគឺថាយើងអត់សុំទេខ្ញុំអត់មានខ្ញុំអត់ប្រើពាក្យសុំទេពាក្យនេះក៏វាមិនល្អដែរយើងចង់បានអ្វីដែលជារបស់យើងបាទតែប៉ុណ្្នឹងនេះបាទបាទយើងទាមទារយករបស់យើងមកវិញបាទដែលច្បាប់យើងទាមទាររបស់បាទឲ្យស្របច្បាប់បាទដូច្នេះมันខុសអ្វីពីប្រជាពលរដ្ឋឬក៏ពលរដ្ឋអ៊ុយក្រែនទេដែលគេទាមទារជ្រោយគ្រីមៀរបស់គេមកវិញបាទដែលរុស្ស៊ីយករបស់គេទៅទាំងដូចថាខុសច្បាប់នោះដូច្នេះហើយអ្វីដែលថាគេយករបស់យើងដោយខុសច្បាប់ដែរយើងក៏មានសិទ្ធិទាមទារដែរហើយអានោះមានដូចជាមានចែងខ្ញុំមិនច្បាស់ទេខ្ញុំមិនអ្នកជំនាញខាងច្បាប់ប៉ុន្តែដូចជាមានចែងនៅក្នុងសិទ្ធិសញ្ញាឬក៏ច្បាប់អន្តរជាតិដែរបាទអំពីអ្វីដែលថាយើងមានសិទ្ធិឬក៏អត់សិទ្ធិទាមទារអ្វីជារបស់យើងមកវិញបាទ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 ឥឡូវបាទខ្ញុំបានជម្រាបបាទសុំជួយចឹងបាទបានជួយចឹងដូចបានយើងនៅក្នុងកិច្ចព្រមព្រៀង$23,1991បានចែងរួចទៅហើយចែងច្បាស់ណាស់បាទហើយយើងទាមទាររបស់អ្វីដែលយើងបាត់ទៅយើងយកមកវិញបាទឥឡូវហ្នឹងពលរដ្ឋខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងយើងបាត់អស់ហើយសិទ្ធិសេរីភាពការរស់នៅបូរណភាពទឹកដីឯករាជ្យភាពអធិបតេយ្យវិញយើងបាត់អស់ហើយយើងទាមទាររបស់នឹងមកវិញហើយដូច្នេះហើយបានពួកយើងខ្ញុំនឹងយើងបង្កើតមកដោយសារយើងយល់ឃើញថាយើងបាត់បង់បើយើងបន្តការបាត់បង់ទៅទៀតវាអស់រហើយបាទ
ដូច្នេះយើងត្រូវក្នុងនាមជាកូនខ្មែរមួយរូបឬក៏ពលរដ្ឋខ្មែរទូទាំងប្រទេសក្នុងនាមជាកូនខ្មែរយើងត្រូវតែរួមរស់គ្នាបាទបាទឥឡូវខ្ញុំមានសំណួរត្រឹមតែប៉ុណ្្នឹងឥឡូវខ្ញុំទុកនីតិជូនលោកជួយមានប្រសាសន៍មានអ្វីបន្ថែមដែលថាมันបានមានប្រសាសន៍ពីខាងដើមពីព្រោះឃើញថាក្រុមប្រឹក្សា23ដុល្លារ1991នេះក៏ដូចជាប្លែកជាងគេដែរដែលខ្ញុំធ្លាប់ពើប្រទេសពីព្រោះខ្ញុំសង្កេតឃើញថាក្នុងសហគមន៍ខ្មែរនៅក្រៅប្រទេសហ្នឹងគឺថានាំគ្នានិយាយតាមគ្នាធ្វើតាមគ្នាម្នាក់និយាយពី23ដុល្លារម្នាក់ទៀតនិយាយពី23ដុល្លារដែរប៉ុន្តែអត់ធ្វើការជាមួយគ្នាទេគឺថា23ដុល្លាររៀងខ្លួនហើយទីបញ្ចប់ក៏មិនដឹងជាចង់ធ្វើអ្វីមិនដឹងជាចង់បានអ្វីទៅហើយក៏ដូចជាសាបរលាបអស់ទៅបាទឥឡូវខ្ញុំសូមទុកនីតិជូនលោកថាមានអ្វីដែលលោកចង់បន្ថែមប្រាប់ពលរដ្ឋខ្មែរទូទៅទាំងក្នុងទាំងក្រៅប្រទេសហ្នឹងបាទថាបាទបាទបាទតែនឹងខ្ញុំសូមឆ្លើយចំពោះជូនរបស់បន្តិចដែលឲ្យខ្ញុំក៏បានឆ្លើយរួចទៅហើយថាប្រសិនបើយើងធ្វើការម៉ាម៉ាយកទៅសើមហើយយើងថាយើងធ្វើនយោបាយដែរមិនបាច់ធ្វើទេបាទមិនបាច់ធ្វើទេយើងធ្វើនឹងយើងធ្វើហាក់បីដូចជាយើងនឹងចូលរួមបំផ្លាញប្រទេសជាតិយើងដោយមិនចំពោះអង់គ្លេសបាទអានេះចំពោះខ្ញុំយល់ឃើញអញ្ចឹងបាទបាទស្ទើរយើងធ្វើស្ទើរយើងមិនធ្វើតែម្ដងបើយើងធ្វើយើងធ្វើឲ្យត្រឹមត្រូវបើយើងមិនធ្វើយើងក៏មិនធ្វើហើយដូចពាក្យមួយលោកបងប្រើជាបានលឺហើយថាសច្ចានិងសច្ចគូបាទវាមានពាក្យខុសគ្នាចំដៃឲ្យពាក្យយើងចំដៃឲ្យពួកយើងជាក្រុម23ដុល្លារនេះយើងបានជជែកគ្នាយូរហើយច្រើនឆ្នាំហើយហើយគឺជាសិទ្ធនិយាយឲ្យចំទៅគឺពួកយើងជាមនុស្សសច្ចៈមិនមែនសច្ចគោទេបាទព្រោះសច្ចគោបានតែឆ្ងាញ់ទេណាបាទបាទបាទសច្ចគោដាក់មកកន្លែងបាទហើយយើងធ្វើការសម្រាប់សច្ចៈបាទដូច្នេះប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នានឹងខ្ញុំមិនដឹងជាគាត់គិតយ៉ាងដូចម្ដេចទេប៉ុន្តែចំពោះខ្ញុំគឺយើងមិនត្រូវចូលរួមនៅគេហៅថាសហក្បត់ទៅណាបាទចូលរួមក្នុងរបៀបមួយដែលថាយើងរួមដៃក្បត់រួមគំនិតក្បត់សំគំនិតក្បត់ណាបាទអញ្ចឹងទេបាទបាទហើយមួយទៀតខ្ញុំសូមជម្រាបថាកន្លងមកលោកបងបានឮបានដឹងហើយចំពោះពលករខ្ញុំមិនថាអ្នកអីថាពលករអញ្ចឹងអាហ្នឹងគឺជាពាក្យត្រឹមត្រូវដែរយុវជនខ្មែរយើងដែលនៅកូរ៉េនៅជប៉ុនអ្នកទាំងអស់នោះគ្នាបានគិតពីប្រទេសជាតិទីច្បាស់ថាបាទអញ្ចឹងបានខំគ្នាខំវាខំធ្វើបាតកម្មភ័យខ្លាចភ័យខ្លាចបាត់ប្រទេសបាទមិនមែនដែលយើងដែលមិនមែនគឺថារបបរដ្ឋាភិបាលដែលតាំងខ្លួនជារដ្ឋាភិបាលថាជាជាមនុស្សយុញងជាភេរវកម្មភេរវកយទេអ្នកនោះគឺជាខ្មែរសុទ្ធសាធដែលមានឈាមជ័រជាខ្មែរគ្នាគិតពីរឿងទឹកដីរបស់យើងបាទគិតពីរឿងការពារទឹកដីរបស់យើងអញ្ចឹងហើយបានខ្ញុំសូមសរសើរនៅទឹកចិត្តរបស់បងប្អូនទាំងអស់អូបងប្អូនទាំងអស់បានចំណាយពេលវេលាដ៏មានតម្លៃដែលធ្វើបាតកម្មបាទហើយបានធ្វើឲ្យរដ្ឋាភិបាលនោះបើកភ្នែកទៀតនឹងហើយជាសកម្មភាពដ៏ល្អបាទសម្រាប់យើងជាកូនខ្មែរបាទបាទនឹងហើយហៅថាសច្ចការណាបាទបាទបាទសច្ចការបាទនឹងសច្ចការបាទបាទបាទឥឡូវសុំមុននឹងលាគ្នាមុននឹងបញ្ចប់បាទមិនមែនថាបញ្ចប់នឹងមិនជួបគ្នាទៀតទេប៉ុន្តែគាត់ថាយើងលាគ្នាមួយរយៈនោះខ្ញុំសុំសួរថាតើនៅអឺរ៉ុបទាំងមូលមានក្រុមណាផ្សេងទៀតទេដែលនិយាយអំពី23ដុល្លារ1991នៅ
ដូចនេះមានដែរមានប៉ុន្តែគាត់ថាគេជាសមាគមវាដូចខ្ញុំបានលើកយកមកនិយាយជាសមាគមឬក៏ជាអង្គការដែលគ្រាន់តែនិយាយហើយបាត់ទៅនិយាយហើយបាត់និយាយហើយបាត់យើងធ្វើយ៉ាងកើតហើយពួកយើងខ្ញុំនេះបានសម្រេចចិត្តរួចហើយថាយើងទៅធ្វើដំណើរទៅមុខជានិច្ចបាទហើយយើងបានព្រមច្បាប់ច្រើនសម្រាប់ទៅអន្តរជាតិមួយចំណែកដែលយើងទៅអន្តរជាតិហើយនឹងមួយចំណែកទៀតដែលយើងធ្វើទៅទីទៀននៅសិទ្ធិសេរីភាពចំពោះប្រជាជនទៅនឹងរដ្ឋាភិបាលទៅនឹងរបបដែលតាមខ្លួនជារដ្ឋាភិបាលបាទជារដ្ឋាភិបាលស្គាល់ច្បាប់បាទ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 ខ្ញុំធ្លាប់ឃើញក្រុមខ្លះនៅខាងអឺរ៉ុបហ្នឹងសរសេរហៅក្រុមលោកអញ្ចេះហៅក្រុមលោកអញ្ចោះមានប្រើពាក្យដូចថាអសុរោះដែរមិនពិរោះអីចឹងដែរហេតុអីបានជាគេហៅអញ្ចឹងបាទគេហៅក្រុមលោកក្រុមក្តៀនកំណត់ក្រុមស្អីអញ្ចឹងទៅបាទឧទាហរណ៍បាទតើយ៉ាងម៉េចដែរនោះបាទដូចចំពោះរឿងហ្នឹងអញ្ចឹងបានខ្ញុំបានជម្រាបជាសារជាថ្មីមនុស្សយើងមានសិទ្ធិសេរីភាពគ្រប់គ្រាន់សម្រាប់និយាយបាទសម្រាប់ជឿគេដែរបាទគឺមានសិទ្ធិសេរីភាពប៉ុន្តែខ្ញុំសូមផ្ដាំមិនសូមផ្ដាំទេសូមជម្រាបតបទៅវិញថាអ្នកដែលនិយាយថាគំនិតក្តៀនគំនិតអីហ្នឹងគឺអ្នកហ្នឹងឯងដែលជាដែលមានគំនិតក្តៀននោះមិនមែនអ្នកធ្វើមានគំនិតក្តៀនទេអ្នកនិយាយដែលនិយាយឲ្យគេហ្នឹងអ្នកហ្នឹងក្តៀនណាបាទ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 អត់បាទមិនអីទេកាលណាយើងគិតពីរឿងធ្វើបានគេថាយើងប្រើគំនិតយើងគេហៅថាតល់10តល់20ពាក្យចាស់បរាណខ្មែរកុំឲ្យតល់គំនិតហ្នឹងណាបាទហើយតែកាលណាយើងមានសកម្មភាពបានស្គាល់តែចេញពីគំនិតហើយបាទយើងបាទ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 លោកស្រីពុទ្ធសាវឌីយើងមានពេលជាមួយគ្នាត្រឹមប៉ុណ្្នឹងខ្ញុំសូមអរគុណលោកហើយសង្ឃឹមថាយើងអាចនឹងជួបគ្នាទៀតនៅពេលក្រោយបាទបាទសន្តាជាលោកមានអ្វីប្លែកក្នុងបេសកកម្មថ្មីនេះបាទដើម្បីជួយស្រោចស្រង់មាតុភូមិរបស់យើងទាំងអស់គ្នាបាទខ្ញុំសូមអរគុណចំណាយពេលវេលាក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះបាទហើយសូមជូនពរលោកបាទហើយបាទសូមលោកបងខ្ញុំសូមបន្តិចសូមបន្តិចបាទបាទអូខេបាទជួយបាទបាទខ្ញុំបាទបាទ1 នាទីបាទជួយសូមអរគុណបងលោកបងហាសាន់និងសូមអរគុណលោកបាទមិនអីទេបាទអង្គសាស្ត្រាព្រមទាំងវិទ្យុកម្ពុជាដេលីដែលបានធ្វើសម្ភារខ្ញុំគឺមានន័យថាបានខ្ញុំបានមានសេចក្តីតៃអនណាដែលខ្ញុំបានផ្សាយនៅគំនិតដែលយើងយកដែលយើងត្រូវដែលយើង$23កិច្ចប្រពៃ $23 1991យកមកអនុវត្តឡើងវិញដើម្បីប្រទេសជាតិរបស់យើងបាទអរគុណបាទសូមអរគុណបាទយើងខ្ញុំស្វាគមន៍ជានិច្ចចំពោះដូចថាក្រុមដែលមានដូចថាទស្សនវិស័យឬការគិតឃើញគិតអំពីផលប្រយោជន៍ខ្មែរបាទហើយបន្តិចទៀតនេះខ្ញុំក៏ទៅចូលរួមនៅក្នុងកម្មវិធីនៃសហគមន៍ខ្មែរដែរប៉ុន្តែផ្ដោតទៅលើរឿងវប្បធម៌មរតកវប្បធម៌បេតិកភណ្ឌវប្បធម៌ខ្មែរបាទនៅរដ្ឋកាលីហ្វ័រញ៉ាបាទក្នុងខែក្រោយបាទជាការជួយលើកស្ទួយលើកទឹកចិត្តដល់កិច្ចប្រឹងប្រែងខំថែរក្សាអ្វីជារបស់ខ្មែរខ្ញុំសូមអរគុណលោកស្រីពុទ្ធសាវឌីបាទហើយសូមជម្រាបលាសូមជូនពរបាទជម្រាបលាបាទបងបាទ